Chúng rất xúc phúc mai bóng bóng từng ốc nè vừa một chút nên nhóm nâu video thầm mây đi hai. Nên nhóm chúng mới chia sẻ nà chỉ cả sự có mùi rút đài thật nâu phùm chơi đầy quán không xa rồi nóng sắp trăm cọc khai tật cầu chà. Hai thằng ngày này đáy nên nhóm chào mà bằng hàng phúc mai bóng bóng từng ốc nè. Vì cả bắt đầu chẳng lấy xâm rạp con muốn vì nhó rồi hốt đa ba nà dụng mùi khai gần lạc chà. Chẳng đáng tìm nà video rồi bóng nhóm từng ốc nè. បងប្អូនទាំងអស់គ្នាដោយនេះខ្ញុំបាត់ធ្លាប់បង្ហាញពីមុនៗកន្លងមកខ្លះហើយចំពោះការផ្ដល់ចំណៃសម្រាប់កូនមួយរបស់យើងដោយខាងរបស់អ្នកខ្ញុំផ្ទាល់សម្រាប់កូនមួយដែលទឹមញាស់បងប្អូនគឺអ្នកខ្ញុំផ្ដល់ចំណៃវាដោយយើងលាយប្រភេទជាចំណៃកូនមួយហ្នឹងគឺលាយជាមួយនឹងទឹកចាហើយទឹកនេះដែរយើងអាចដាក់ខ្លាំងពេលបងប្អូនទាំងអស់គ្នាយើងគ្រាន់តែដាក់វាឲ្យរៀងសាមសើមកល្មមមកដើម្បីកុំឲ្យវាហុយ ពួកកូនមួយកាលណាដែលវាហុយៗគឺវាកាយចោលរបស់បងប្អូនអ្នកនេះហើយវាអត់សូវស៊ីទេចាដូច្នេះហើយទឹកខាងនេះខ្ញុំលាយប្រភេទជាមួយទឹកហ្នឹងដើម្បីឲ្យវាងាយស្រួលស៊ីនិងកុំឲ្យវាកាយចោលចាហើយសម្រាប់ការដាក់នេះដែរគឺអ្នកខ្ញុំមានប្រភេទដូចជាត្រង់សម្រាប់កូនមួយដែរបងប្អូនចាហើយត្រង់នោះដែរគឺគាត់ដាក់ត្រឹម2អាយុដែលខ្ញាស់និយាយទៅខ្ញាស់ចេញមកបងប្អូនយើងខ្ញាស់ហើយយើងដាក់រហូតដល់វា 20ថ្ងៃ ដោយបងប្អូនឃើញខាងក្រោយខ្ញុំនឹងចង់វាមានអាយុ20ថ្ងៃឯងបងប្អូនព្រោះកាលណាដែលវាមានអាយុ20ថ្ងៃយើងមើលទៅក្នុងត្រង់មាន់ទួយរបស់យើងគឺឃើញថាវាចង្អៀតខ្លាំងមែនតើចាហើយដូច្នេះហើយគឺយើងត្រូវតែតម្លាក់វាមកទីតាំងត្រង់ធំនេះផ្ទាល់បងប្អូនព្រោះដោយដែលបានឃើញអញ្ចឹងកូនមាន់នេះយើងមិនអាចនឹងចាំតែនៅកន្លែងដែលចង្អៀតពេកទេបងប្អូន ព្រោះបើជំនឿពេកធ្វើឲ្យវាធំលូតលាស់ហ្នឹងគឺយឺតហើយវាងាយស្រួលនឹងចាប់គ្នាធ្វើឲ្យវាងាប់បានច្រើនអញ្ចឹងគឺយើងមិនត្រូវដាក់បាត់ហ្នឹងទេគឺយើងត្រូវតម្លាក់មកទីធ្លាធំហើយចំពោះការថែទាំវិញដោយយើងកថាបើសិនជាយើងដាក់វាដល់ទួហើយយើងអត់មានខ្លែអីវាអាចប្របាននឹងការប្រមូលអាចមានហើយធ្វើឲ្យវាមានផលិតអត់ល្អចាដូច្នេះហើយទៅខាងនេះខ្ញុំមកដាក់ប្រភេទជាកម្មនេះដោយបងប្អូនបានឃើញអញ្ចឹង គឺយើងដាក់ទៅដើម្បីឲ្យកូនមួយវាអាចទៅយើងងាយស្រួលក្នុងការសម្អាតទ្រុងដែរចាហើយសម្រាប់ការផ្ដល់ចំណីដូចគ្នាដែរបងប្អូនសម្រាប់មួយរបស់យើងរហូតដល់20ថ្ងៃនេះគឺយើងដាក់បាត់ហ្នឹងធម្មតាបងប្អូនចំណីយើងអាចដាក់លាយជាមួយបន្លែឬក៏លាយចំណីធំទេចាគឺយើងដាក់បាត់នេះរហូតដល់អាយុ20 6ថ្ងៃឬក៏អាចថា1ខែអី យើងចាប់ដាក់បន្សំតិចតិចបងប្អូនអាចថាដាក់បន្លែតិចតួចអីអញ្ចឹងណាឬក៏យើងមានដាក់លាយប្រភេទដូចជាបាយចាបើសិនជាបងប្អូនមានលាយបាយលាយអីអញ្ចឹងក៏បានដែរចាហើយយើងចាប់ដាក់ប្រភេទជាបន្លែច្រើននៅពេលដែលវាមានអាយុ1ខែកន្លះបងប្អូន1ខែកន្លះគឺយើងអាចដាក់បន្លែវាបានដូចជាត្រកួនដូចជាអីហ្នឹងបានហើយអាហ្នឹងវាអត់បញ្ហារីកទេបងប្អូនចាហើយដូចបងប្អូនបានឃើញអញ្ចឹង យើងមិនធំតាកឹកថាទៅលើទៅចំណីឬក៏ទីធ្លាអីបងប្អូនគឺយើងត្រូវកឹកទៅលើដូចថាប្រភេទទឹកហើយមួយទៀតចំណីសំខាន់មួយទៀតបងប្អូនពួកកូនមាន់របស់យើងវាតូចអញ្ចឹងគឺវាត្រូវការស៊ីហ្នឹងគឺវាស៊ី24ម៉ោងបងប្អូនវាដូចថាវាដេកវាស៊ីដេកវាស៊ីគឺយើងអត់អាចដូចថាលងិតបុយមាន់ធំរបស់យើងបានទេដូចបងប្អូនបានឃើញខាងលើនេះខ្ញុំអញ្ចឹងគឺយើងមានប្រភេទជាអំពូលបងប្អូន គឺនៅពេលយប់ក៏យើងត្រូវដាក់ដែរដូចថាស្នូកហ្នឹងគឺយើងដាក់ឲ្យវាមានចំណីរហូតអញ្ចឹងណាយើងត្រូវដាក់ឲ្យវាមានប្រភេទចំណីរហូតហើយអំពូលណាពេលយប់គឺយើងត្រូវការបើកភ្លើងដែរចាហើយប្រភេទទឹកគឺដូចគ្នាដែរបងប្អូនអាចមើលពួកយើងឃើញនេះបងប្អូនអាចមើលប្រភេទទឹកបានប្រភេទទឹកហ្នឹងគឺយើងត្រូវការលាងសម្អាតវារៀងរាល់ថ្ងៃបងប្អូនគឺយើងអត់ត្រូវការឲ្យវាដូចថា ซอสเป็นยบหายผักผักเตี้ยเตยคือยังเถ่าแกเลี้ยงสำอางเลี้ยงรอดไงให้โดยบางคนเมื่อค้างแขวนี้ปริยากาบอกค้างตรงเนียงเขียวมั้งนอกไปได้เวียไม่กระดาวคลั่งคือยังอัดไอเบิร์ตแต่ละอันจังเอาจัดหรือก่อไออันจังแต่บางคนวีไอทัวร์ไอมอดบางยังนั่งฮับการนั้นได้ฮับให้คลื่นอันอ้อวีไอปักควอลแต่ดาวมอดบางยังโดยฉะนั้นฮะยังเถ่าบางวีไอเมียงชอยจิงโจ้คลั่งบางคนเต็มล้อสำหรับคนมวลจ้า
bọn đừng ăn khné, xem rap video, đừng bọn đừng nhắm ngay nít đái, cứ miễn tay bọn đừng té, xem rap chơi đừng lấy từ đó cũng mãi bọn bọn đừng ăn khné chả. Hay cũng phải chơi like, đừng chơi subscribe nằm mua phong bọn bọn, đập bay từ tụi ba, nó video thay mấy bị khang nên khi mình to được chả. Ok, chấm điểm liền.